OK សួស្តីអ្នកនរគ្នាថ្ងៃនេះយើងបន្តមេរៀនទៀតតទៅនឹងមេរៀនទី3វិធីប្រកបភាសាចិនដើម្បីកុំឲ្យខាតពេលយូរយើងចូលអានទាំងអស់គ្នា第三课មេរៀនទី3汉语拼音វិធីប្រកបភាសាចិនថ្ងៃនេះយើងនឹងរៀនពាក្យតទៅនឹងពាក្យនេះដែរគឺមានរូបភាពដើម្បីឲ្យអ្នកទាំងអស់គ្នាងាយស្រួលចំណាំអញ្ចឹងកុំឲ្យខាតពេលយូរចូលអានទាំងអស់គ្នា ស៊ឺបូកស្រអ៊ូស៊ូស៊ូសំឡេងទី4ស៊ូយេស៊ូយេស្លឹកឈើអឺជីអឺជីកាស៊ីឈៀស៊ីឈៀសត្វទ្វាជែកហ៊ូទៀហ៊ូទៀមេអំបៅ OK អ្នកនរគ្នា OK អ្នកនរគ្នាថ្ងៃនេះមេរៀនយើងរៀនតែប៉ុណ្្នឹងទេជួបគ្នានៅមេរៀនបន្ត។